ជួបចុងភៅទៀតណាកុំសាំងមុខចុងភៅណាមកមើលធ្វើម្ហូបអីថ្ងៃហ្នឹងឲ្យមើលគ្រឿងផ្សំមើលប៉ុណ្ណឹងទាយបានណាថាម្ហូបអីហ៎ថ្ងៃនេះធ្វើតុងយ៉ាំគ្រឿងសមុទ្រឥឡូវដាក់ខ្ទះឲ្យក្តៅសិនដាក់ខ្លាញ់ចូលដើម្បីរំលីងគល់ក្រីលក្រូចសើចហើយនឹងរែងឲ្យឈ្ងុយណា លីងឲ្យឈ្ងុយបន្តិចសិនចាំដាក់គ្រឿងផ្សំចូលធ្វើតង់យ៉ាំកុំភ្លេចដុំស៊ុបរសជាតិតង់យ៉ាំនេះរបស់ខ្មែរណាដាក់ប្រើលើកដំបូងឥឡូវអឺដាក់ឆាមួយគ្រឿងមានទឹកត្រីស្ករប៊ីចេងហើយនឹងដុំស៊ុបតង់យ៉ាំដាក់ឆាឲ្យឈ្ងុយបន្តិចសិនរបស់ដែលពិសេសมันអាចភ្លេចបាននៅក្នុងស្លតង់យ៉ាំនេះគឺទឹកដោះគោស្រស់ so natural នេះបន្ទាប់ពីយើងដាក់ទឹកដោះគោស្រស់ហើយទឹកដោះគោស្រស់ហ្នឹងមិនត្រឹមសម្រាប់កូនញ៉ាំឬក៏យើងញ៉ាំជំនួយសុខភាពទេจะធ្វើម្ហូបក៏ឆ្ងាញ់ដែរធ្វើឲ្យមានក្លិនឈ្ងុយមានរសជាតិឆ្ងាញ់ឥឡូវបន្ទាប់ពីគ្រឿងដែលយើងឆាបានពុះហើយយើងចាក់បន្លែគ្រប់មុខចូលឆាជាមុនសិនឥឡូវអឺយើងបានពុះហើយម្ហូបរបស់យើងជាទម្លាប់ខ្ញុំចូលចិត្តឆាបន្លែឆ្អិនអញ្ចឹងបានដាក់គ្រឿងសមុទ្រហើយ មងាស់បំពុះទៀតរួចរាល់ព្រោះអីគ្រឿងសមុទ្រយើងដាក់យូរអត់ឆ្ងាញ់ទេមកឥឡូវណែពុះល្មមឆ្អិនហើយដាក់ជីអាណាដើម្បីបន្ថែមក្លិនឈ្ងុយហឹមប៉ានេះឆ្អិនរួចរាល់សម្លសម្រាប់ងាកនេះឥឡូវមកភ្លក់ទាំងអស់គ្នាណាមកអាហារពេលល្ងាចរួចហើយមើលសម្រស់តង់យ៉ាំគ្រឿងសមុទ្រគេផងចា រសជាតិអែមហ្មង។